ការពីពេលថ្មីៗនេះលោកសំរងស៊ីបាននិយាយប្រមាថយ៉ាងធ្ងន់ធ្ងរលើអង្គព្រះមហាក្សត្រដោយថាព្រះអង្គមិនមានមនសិការជាតិនិងក្បត់ជាតិជាដើមដែលនេះគឺតាមរយៈវីដេអូមួយត្រូវបានបង្ហោះក្នុងបណ្ដាញសង្គម Facebook យើងជឿច្បាស់ប៉ុន្តែគេខ្លែងទៅស្ដេចសក់ខែនេះអត់មានមនសិការជាតិតែក៏តិចក៏អត់ដែរ ប្រទបពីហ៊ុនសែនស្ដេចសក់ខែក្បត់ជាតិពួកយើងបំពេញនៅខែមកទៀតក្បត់ជាតិពេញទីអានោះនឹងកាត់ទៅនៃថ្មីអត់ទៅបាត់ទេការប្រមាថរបស់លោកសំរងស៊ីលើព្រះមហាក្សត្របានកើតឡើងជាច្រើនដល់មកហើយដោយការពីខែមិថុនាឆ្នាំ2018លោកសំរងស៊ីបានបង្ហោះនឹងសរសេរលើបណ្ដាញសង្គមថាប្រតិចារបស់ព្រះមហាក្សត្រដែលបានអំពាវនាវឲ្យប្រជារដ្ឋរបស់ឆ្នោតគឺជាលិខិតក្លែងក្លាយដែលបានធ្វើឡើងក្រោមការគម្រាមកំហែងពីសំណាក់នាយករដ្
ធ្នូឆ្នាំ2020លោកសំនឹងស៊ីបានរិះគន់ទៅលើគម្រោងទិញវ៉ាក់សាំងប្រឆាំងជំងឺ COVID-19 របស់នាយករដ្ឋមន្ត្រីដែលក្នុងនោះលោកក៏បានប្រមាថទៅលើអង្គព្រះមហាក្សត្រដែរដោយថាព្រះមហាក្សត្រជាស្ដេចទីមោងដែលត្រូវបានចាញ់បោកនាយករដ្ឋមន្ត្រីសកម្មភាពប្រហែលរបស់សំរងស៊ីបានបំពេញដល់ប្រមុខរដ្ឋដែលជាតំណាងជាខ្មែរទាំងមូលបំពេញដល់បាវចនៈជាតិនិងរដ្ឋធម្មនុញ្ញផងដែរយោងតាមមាត្រា7នៃរដ្ឋធម្មនុញ្ញកម្ពុជាបានចែងថាអង្គព្រះមហាក្សត្រមិនអាចនរណារំលោភបំពានបានឡើយដោយការប្រមាថចំពោះអង្គព្រះមហាក្សត្រនឹងត្រូវផ្ដន្ទាទោសទៅតាមច្បាប់ដោយមានចែងក្នុងមាត្រា437នៃច្បាប់ស្ដីពីវិសាស្តនកម្មក្រមព្រហ្មទណ្ឌសកម្មភាពអត់អៀនខ្មាស់របស់សំរងស៊ីម្ដងជា2ដងនេះបានធ្វើឲ្យប្រជាពលរដ្ឋសម្ដែងការមិនពេញចិត្តនិងបានថ្កោលទោសជាខ្លាំងដោយពួកគេចាត់ទុកតណ្ឌិតរូបនេះថាធ្វើនយោបាយយូរកាន់តែភុងខ្លួនជ្រៅក្នុងភាពសំអប់ភាពប្រមាថងើបលែងរួចដែលធ្វើឲ្យពលរដ្ឋលែងគ្រប់គ្រងការលើកឡើងរបស់ប្រជាពលរដ្ឋនៅពេលនេះគឺបន្ទាប់ពីមានការប្រកាសពីនាយករដ្ឋមន្ត្រីសម្ដេចតេជោហ៊ុនសែនក្នុងពិធីចែកគ្រាប់ពូជស្រូវដល់កសិករនៅខេត្តពោធិ៍សាត់ដែលរងគ្រោះពីគ្រោះទឹកជំនន់ជាង5000នាក់បានជំរុញឲ្យពលរដ្ឋចូលរួមទប់ស្កាត់និងប្រឆាំងដល់ក្រុមដែលប្រមាថព្រះមហាក្សត្រដោយខ្ញុំអំពាវនាវចំពោះប្រជាពលរដ្ឋទាំងអស់ទាំងប្រសាងទាំងក្រហមងើបឈរឡើងដើម្បីប្រឆាំងជន់គាត់ជាតិហើយនឹងបកណាដែលផ្សារភ្ជាប់ជាមួយជន់គាត់ជាតិនេះដើម្បីធានាការពាររាជជានិយមការពាររាជបល្ល័ង្កការពារព្រះមហាក្សត្រការពារឯកភាពសន្តិភាពនៃទឹកដីរបស់យើងសូមជួយទូលយកមិនបានទេក្មួយព្រោះយើងប្រមាថអញ្ចឹងដូចទាហោដូចប្រមាថម៉ែឪរបស់យើងចឹងហ្នឹងហើយពីម៉ែដូចឪយើងចុះចិញ្ចឹមយើងតាំងពីតូចតូចស្មាមកដល់ពេលមកប្រមាថអញ្ចឹងយើងទាំងអស់គ្នាវាគ្រប់គ្រងមិនកើតប្រាជ័យហ្នឹងហើយក្មួយមកយើងដូចទាហោដូចប្រមាថម៉ែឪរបស់យើងរស់ខំចិញ្ចឹមយើងមកហើយទាហោដូចគ្នាអញ្ចឹងហ្នឹងចាដូចម៉ែឪរយើងបង្កើតហ្នឹងហើយហើយដល់មកប្រមាថអញ្ចឹងតាំងចិត្តយើងចិត្តខ្ញុំទាំងអស់គ្នាវាអត់មានចិត្តអីនឹកឃើញថាជួយគ្រប់គ្រងកើតអត់មិនដាច់មានប្រសាសន៍ហ្មងថាគេមានប្រហាជេរដល់ព្រះមហាក្សត្រប្រមាថដល់គាត់បើជេរតែគាត់ក៏គាត់បន្តូចចិត្តដែរតែជេរដល់ព្រះមហាក្សត្រអីចឹងខ្ញុំដល់លឺអញ្ចឹងវាតូចចិត្តដែរអន់ចិត្តដែរហ្នឹងហើយបើសិនជាអ្នកនុងដឹកនាំប្រទេសមិនអាចណៅទេស្រេចឬក៏ពុទ្ធសាសនាគឺអត់ណៅទេបាទប្រកាសជាបាត់បងហើយបាជាបរដ្ឋយើងបោះសន្តិសុខខ្មែរអញ្ចឹងខ្មែរយើងទូទាំងប្រទេសគាំទ្រព្រះមហាក្សត្របើលោកនេះអស់នឹងនៅតែប្រើអាមហាសាប់ឬក៏គោលនយោបាយវិបនឹងមានតែរលាយទៅមានបាត់បង់ទៅទេអត់មានអីនឹងកើនឡើងទេបាទអេមិនត្រូវការប្រមាថទេបើអ្នកប្រមាថអញ្ចឹងមនុស្សនឹងវាឆ្លើយឈោះហ្នឹងវាមិនដែលបានយូរអង្វែងទេអ្នកប្រមាថអញ្ចឹងច្រើនតែអាយុខ្លីហើយមានបានទៅវែងទេវាជាបរដ្ឋត្រឹមត្រូវទេប្រហែលមហាក្សត្រគាត់បដិសេធចោលហើយគាត់មិនគោរពដែរយើងជាជាផ្លូវការបានហើយមនុស្សហ្នឹងគួរបញ្ជាក់ថាកាលពីថ្ងៃទី24ខែតុលាឆ្នាំ2022រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនីតិស្តីការគណៈរដ្ឋមន្ត្រីលោកស្វាយសិដ្ឋាក៏បានចេញសេចក្តីថ្កោលទោសចំពោះជនក្បត់ជាតិ3ចំនួនលោកសំរងស៊ីដែលបាននិយាយពេញមាត់ថាស្ដេចស្រុកខ្មែរគ្មានមនសិការជាតិសូម្បីតែបន្តិចរួមទាំងបានចោទមកលើព្រះអង្គថាបានលាយប្រហោះលេខាកាត់ទឹកដីឲ្យបរទេសថែមទៀតផងក្នុងនោះលោកស្វាយសិដ្ឋាឲ្យដឹងបន្ថែមថាក្នុងនាមជាប្រជាពលរដ្ឋខ្មែរគឺមិនអាចទទួលយកបានចំពោះការប្រមាថម្ដងហើយម្ដងទៀតរបស់ជនក្បត់ជាតិ3ចំនួនដែលការប្រមាថនេះមិនអាចអត់ឱនឲ្យជាដាច់ខាត
Tình tâm khí nha, cả bị ngay tìm một phái pram khai tốt là rồi mình trái gần xung dự thật thua lâu cả rật bàn chênh ạ thị bình chia từ bà rì ở nhà ôm xa là đồng bộ rì thị nịp nông bánh lục trăng khám áo ở chạy bệnh thiên đặc cao phá lợi chấp bắp chìa bình tốn nâng tăng răng chung phúc cao bà mạc kháng lỡ đại an ở vọt sạp tăng nịt tệ bệnh thị chấp bắp. Khăn nông nô cổ xung nâng sát thạp bàn nền nế cả đôi chìa rõ tạp bạc hẹt mùi chùm nuôn cả bàn chạp đàm chạy sạc đầy thị cao tốt lục xong đáng xí chìa bình tốn phóng đài.